អាណិតក្មួយស្រីសុខាផងក្មួយសុខស្រីសុខាជេរខ្ញុំអាយ៉ះនិយាយក៏អត់ប្រយោជន៍អីដែរខ្ញុំអត់ខឹងគាត់ទេពីព្រោះខ្ញុំឃើញមុខគាត់ឡើងខ្មៅហើយខ្ញុំឃើញគាត់ថតរូបជាមួយអ្នកនយោបាយខ្លះខ្ញុំក៏ដឹងថាគាត់អាចមានការខឹងរឿងអីមួយហើយគាត់អាចច្រឡំរឿងអីមួយក្នុងជាមួយនយោបាយព្រោះនយោបាយគេមានស្ទាប់គេអញ្ចឹងពេលដែលក្មួយសុខាគាត់ជេរខ្ញុំមិនដែលតបតគាត់ទេដល់ពេលគាត់ត្រូវគេចាប់ខ្លួនរហូតដល់ឥឡូវនេះខ្ញុំនៅតែទទូចអង្វរលោកហ៊ុនសែនឲ្យលែងក្មួយសុខាអឺពីថ្ងៃប្រហែលថ្ងៃ9ថ្ងៃ10កន្លងទៅខ្ញុំឮសូរថាក្មួយសុខាផ្តិតមេដៃសំទោសលោកហ៊ុនសែនខ្ញុំនៅតែទទូចលោកហ៊ុនសែនថាអនុគ្រោះទៅក្មួយសុខាគ្នាគ្មានពឹសពុលអីទេគ្នាខឹងគ្នាជេរគ្នាអីចឹងមែនប៉ុន្តែគ្នាទទួលការភ័ន្តច្រឡំទទួលការយល់ខុសអ្វីមួយសុំឲ្យជំនះរឿងហ្នឹងទៅក្មួយសុខាជេរខ្ញុំគ្មានខឹងតែបន្តិចពេលពួកខ្ញុំឃើញក្មួយមុខឡើងខ្មៅណាហើយណាមួយទៅខ្ញុំក៏ដឹងថានៅស្រុកថៃដូចយ៉ននីអីវាមិនមែនកាន់ជើងអ្នកណាទេវារស់នៅនឹងធ្វើអ្នកយាមអ្នកអីចឹងវាត្រូវការលុយអញ្ចឹងវាចេញមកជេរលោកហ៊ុនសែនអីដើម្បីឲ្យអ្នកនៅក្រៅប្រទេសខ្លះអាណិតអសូរវាផ្ញើលុយឲ្យបច្ច័យដូចអាចយ៉ននីអញ្ចឹងវាមិនមែនជាមនុស្សអាក្រក់ទេប៉ុន្តែវាគ្នានៅស្រុកសៀមមិនអាចរស់លុយបានណាមិនអាចរស់លុយបានណាมันអាចរលុយបានមកចាយគ្រប់ដូច្នេះហើយការធ្វើ talk show ស្រែកជេរហ៊ុនសែនអាចបានលុយខ្លះដូចឧទាហរណ៍ថាពួកខ្មែរក្មេងៗនៅស្រុកសៀមនៅស្រុកថៃហ្នឹងឃើញអាសង្ហានៅស្រុកកូរ៉េបានលុយហើយធ្វើទាំងផ្ទាំងទៅផ្ទាំងអញ្ចឹងក្មេងៗនឹកគិតខ្លីនឹកគិតថាអូអីមិនបានអញធ្វើអ្នកយាមអញដកទំលងអញធ្វើការសំណងបើអញចេះជេរហ៊ុនសែនបន្លំខ្លះអ្នកស្នេហាជាតិគេនឹងផ្ញើលុយឲ្យចាយ4-20មើលអាសង្ហាបានលុយវាលេឲ្យមើលអញ្ចឹងទៅណាអាសង្ហានៅកូរ៉េណាដល់អញ្ចឹងទៅម្នាក់ជឿតាមនឹងជួនកាលទៅនិយាយទៅវាជ្រុលជ្រួសពីពោះខំជេរហ៊ុនសែនទៅខ្លាចលុយវាបានគេផ្ញើលុយឲ្យចាយណាប៉ុន្តែដល់ពេលភ្លេចខ្លួនកាត់ទោសទៅខ្ញុំយល់ឃើញថាណាខ្ញុំយល់ឃើញថាក្មួយអស់ហ្នឹងគ្នាសុំតាគេថាគ្នាអាសង្គមយើងវាពុកអលួយហ៎អញ្ចឹងម្នាក់ធ្វើអីដើម្បីអញ្ចឹងណាយើងត្រូវតែនាំគ្នាកែរឿងហ្នឹងបើយើងមិនកែទេងាប់កូនចៅយើងអស់ណាបើយើងមិនកែទេណាកូនចៅយើងធ្លាក់ទៅក្នុងអបាយភូមិតល្អដោយឃើញតែតិចមកជេរខ្ញុំអត់មានបានរៀនបានសូត្រអីទេហើយអត់ចេះប្រើសិទ្ធិសេរីភាពទេដោយសារមាន Facebook អីចឹងនឹកឃើញគេធ្វើអីមិនបានចឹងមកជេរគេទៅណាពេលខ្លះខ្ញុំនឹកឃើញក៏ខ្ញុំអត់មានខឹងពេលខ្លះក៏ខ្ញុំខឹងពីព្រោះខ្ញុំមិនមែនជាព្រះអរហន្តណា I'm not God I'm a human being ណាអញ្ចឹងសពយ៉ាងនេះខ្ញុំអង្វរហើយបច្ចុប្បន្ននេះណាខ្ញុំតែងតែយកចិត្តទុកដាក់ក្នុងរឿងហ្នឹងអឺថ្ងៃនេះខ្ញុំចង់យករឿងមួយមកនិយាយពីព្រោះឮសូប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជានិយាយថាលោកគ្រូរងឈុនចង់ធ្វើបាតកម្មដើម្បីជំរុញឲ្យរាជការហ៊ុនសែន
ទទួលយកការទៀមទារបស់អឺរ៉ុបលោកអ្នកពីដើមដៃដឹងខ្ញុំនិយាយទូរស័ព្ទជាមួយក្មួយម្នាក់ខ្ញុំប្រាប់ថាខ្ញុំអត់ជឿថាលោករងឈុនគំរាមធ្វើបាតកម្មទេដូច្នេះប្រព័ន្ធផ្សព្វផ្សាយមានការមូលប្រកាសថាលោករងឈុនប្រមាថធ្វើបាតកម្មខ្ញុំអត់យល់ឃើញថាលោករងឈុននិយាយអញ្ចឹងទេខ្ញុំអត់ជឿទេប៉ុន្តែខ្ញុំសុំផ្ញើសារជាសាធារណៈជូនលោកគ្រូរងឈុនថាលោកគ្រូរងឈុនមានមធ្យោបាយទទូចឲ្យលោកហ៊ុនសែនណាឲ្យលោកហ៊ុនសែនដោះស្រាយបញ្ហាប៉ុន្តែលោករងឈុនត្រូវដឹងខ្លួនឯងផងថាលោករងឈុនមិនត្រូវបំរើនយោបាយដែលគេចាក់ពីក្រៅទៅទេពីព្រោះអ្នកនៅក្រៅស៊ីស្រួលដេកស្រួលបើគេចាក់លោករងឈុនឯងឲ្យយកពេលវេលាហ្នឹងទៅជុលជាមួយលោកហ៊ុនសែនអ្នកដែលរងគ្រោះគឺលោកគ្រូរងឈុនពេលវេលាណានិយាយជាមួយគ្នាអាចនិយាយបានរកពេលឲ្យសំរម្យនិយាយសរសេរសបុត្រទៅគាត់ទៅហើយប្រើពាក្យសម្ដីធម្មតាទៅកុំឲ្យនាំគ្នាថាចង់ធ្វើបាតកម្មនោះអ្នកនៅខាងក្រៅគេចាក់ឲ្យលោកគ្រូរងឈុនឯងទៅហៅខ្មែរមកធ្វើបាតកម្មពីព្រោះគេកំពុងតែផ្លុំព័ត៌មានចូលទៅក្នុងស្រុកថាហ៊ុនសែនចាញ់ហើយហ៊ុនសែនទាល់ច្រកហើយហ៊ុនសែនវិច្ឆិកាចប់រត់ចោលស្រុកហើយរបបហ៊ុនសែននឹងអាលុំអាលាយ3ខែទៀតហើយបើមានបងប្អូនណាច្រឡំចាញ់ធ្វើបាតកម្មអំពលទុកគឺនៅលើបងប្អូនហើយនឹងលោកគ្រូរងឈុននៅក្នុងស្រុកអាអ្នកនៅក្រៅស៊ីស្រួលដេកស្រួលវាចាំតែយកចំណេញទេតែបងប្អូនបែកមុខបែកមាត់ឧទាហរណ៍ថាវាកើតបាតកម្មហើយស្រាប់តែហ៊ុនសែនហ្នឹងចងេងចងាងទៅអញ្ចឹងវាយកាប់ចាក់ដល់វាយកាប់ចាក់កើតរបួសកើតស្នាមអានៅខាងក្រៅនេះវាយកចំណេញវាថាឃើញណាអាហ៊ុនសែនសប្បាយហឹងសាខ្លាំងណាដល់ពេលហ៊ុនសែនហឹងសាខ្លាំងអាអ្នកនៅក្រៅនេះខំប្រឹងយកផ្លិតបក់ឲ្យឆេះឲ្យខ្លាំងមែនទែនពីព្រោះកាលណាឆេះខ្លាំងទៅហ៊ុនសែននឹងត្រូវមានបញ្ហាអញ្ចឹងខំប្រឹងបក់ផ្លិតឲ្យឆេះដល់ពេលឲ្យឆេះទៅចុះបើសិនណាជាវាមានការផ្លោងសម្ដីទៀតផ្លោងសម្ដីទៅកាន់ប្រជាជន5000អ្នកដែលធ្លាប់ធ្វើជាឃុំសង្កាត់តោកូនយើងហ៊ុនសែននេះចាំតែវិជ្ជាពីរត់ទេឥឡូវនេះ3ខែទៀតអឺរ៉ុបភួអាសនៈកម្ពុជាហើយបន្តិចទៀតគេបិទចំហហ៊ុនសែនដកទៅហើយមិនរួចទេអញ្ចឹងហ៊ុនសែននឹងត្រូវតែប្រគល់តួនាទី5000ហ្នឹងឲ្យបងប្អូនវិញសូមបញ្ជាក់ណាអ្នកដែលជាប់មិនឃុំមិនស្រុកហ្នឹងណាលក់គោលក់កបីលក់ដីរបស់ខ្លួនដើម្បីយកមកដាក់ផុកពីព្រោះឈរឈ្មោះបោះឆ្នោតឃុំសង្កាត់ហ្នឹងស្មានតែឈរងាយហ៎ឋានានុក្រមបកប្រឆាំងក៏ពុកអលួយឋានានុក្រមបកប្រជាជនក៏ពុកអលួយមិនមែនយើងចង់ឈរឈ្មោះធ្វើមិនឃុំហ្នឹងអត់បង់លុយបានទេណាវាសិតតែបង់លុយគ្រប់គ្នាសត្វវិភាកទានដល់ប៉ាក់គ្រប់គ្នាអញ្ចឹងទៅគ្នាអស់លុយខកកាក់ចងការប្រាក់គេយកមកអញ្ចឹងអ្នកទាំង5000អ្នកហ្នឹងបើសិនជាគេបញ្ឆេះអ្នកហ្នឹងឲ្យមកបំពេញចលាចលធំហើយហើយចុះបើចលាចលអ្នកណាបែកក្បាលអ្នក5000អ្នកហ្នឹងប្រជាជនដែលចលាចលហ្នឹងបែកអាអ្នកនៅក្រៅវាអង្គុយបក់
ឥឡូវលោកអ្នកគិតមើលបើលោកអ្នកនៅខាងក្រៅលោកអ្នកបក់ចេះបានទេពីព្រោះបើសិនជាមានបែកមុខបែកមាត់បែកក្បាលបង្ហូរឈាមគ្នាលោកអ្នកអត់មានទេលោកអ្នកនៅស៊ីស្រួលដេកស្រួលនៅកែវសក់ដូចខ្ញុំអញ្ចឹងហើយចុះបើបែកក្បាលបែកក្បាលអ្នកណាបែកក្បាលប្រជាជននៅក្នុងស្រុកណាហើយបើបែកក្បាលប្រជាជននៅក្នុងស្រុកខ្ញុំហ៊ានភ្នាល់បងប្អូនបើមានការកាប់សម្លាប់ទៅតល់ដល់ងាប់មនុស្សរាប់ពាន់នាក់បានអន្តរជាតិគេអន្តរាគមចុះបើវាងាប់ត្រឹមតែ1000នាក់ចុះក្រោមសួរថាអ្នកណាអន្តរាគមឲ្យយើងអញ្ចឹងខ្ញុំសុំអំពាវនាវថាកុំឲ្យបងប្អូនចាញ់បោកអារឿងប្រើផ្លូវឈាមណាបើសិនណាជាប្រទេសខ្មែរយើងប្រជាជនមិនទ្រាំមិនទាន់ស្រេចបាច់ក្នុងការដោះស្រាយបញ្ហាជីវភាពរបស់ខ្លួនទេមិនទាន់ដាច់ស្រេចក្នុងការធ្វើការកែតម្រង់ប្រទេសរបស់ខ្លួនទេសុំកុំចាញ់បោកបើកផ្លូវឈាមណាអញ្ចឹងខ្ញុំសុំវល់លោកគ្រូរងឈុនកុំធ្វើតាមគេផ្លុំពីក្រៅទៅលោកគ្រូរងឈុនត្រូវគិតអំពីលោកគ្រូខ្លួនឯងផងគិតអំពីអ្នកដែលនៅជាមួយលោកគ្រូផងគិតអំពីរឿងអីអីឲ្យច្បាស់លាស់កុំជឿគេផ្លុំពីក្រៅទៅព្រោះអ្នកដែលផ្លុំពីក្រៅទៅនឹងអត់ឈឺខ្លួនអត់ខូចខាតទេគេយកលោកគ្រូធ្វើជាណណៈសេជួមុខគេណាគេយកលោកគ្រូរងឈុនធ្វើណណៈសេជួមុខគេដូច្នេះបើលោកគ្រូរងឈុនចង់និយាយលោកគ្រូរងឈុននិយាយជាមួយលោកហ៊ុនសែនតាមលិខិតតាមការបើកសន្និសីទសារព័ត៌មានលោកគ្រូទៅបើកសន្និសីទសារព័ត៌មានលោកគ្រូនិយាយទៅលោកគ្រូកុំឲ្យគេកេងប្រវាញ់បានអំពីអំពើរបស់លោកគ្រូដែលធ្វើឲ្យលោកគ្រូមានបញ្ហាខ្ញុំនិយាយនេះដោយសត្យចិត្តខ្ញុំជឿថាលោកគ្រូអត់ជឿខ្ញុំទេលោកគ្រូកំពុងតែជឿអ្នកដែលគេផ្លុំពីក្រៅទៅណាអត់បានទេលោកគ្រូកុំច្រឡំណាស្ថានភាពនៅខាងក្រៅអត់ទាន់អន្តរាគមខាងក្នុងបានទេឲ្យតែលោកគ្រូជឿថាធ្វើទៅមានគេអន្តរាគមគឺខុសហើយនឹងប្រាប់ឲ្យចំហ្មងកុំឲ្យនេះអាហ្នឹងរឿងហ្នឹងអញ្ចឹងបើលោកគ្រូចង់និយាយមើលលោកហ៊ុនសែនលោកគ្រូទៅសរសេរសបុត្រលោកគ្រូទៅរៀបសេចក្តីប្រកាសលោកគ្រូហៅសន្និសីទសាព័ត៌មានបើលោកគ្រូហៅសន្និសីទសាព័ត៌មានមានអ្នករົບគួនលោកគ្រូទៅតាក់ទងដូចសយសភាព TVB អីតាក់ទងគេទៅហើយលោកគ្រូបើកសន្និសីទសាព័ត៌មាននៅចំពោះមុខគេឲ្យគេដឹងថាលោកគ្រូអត់មានបញ្ហាលោកគ្រូត្រូវចាំណាលោកគ្រូលាលែងចេញពីគោចោបខុសទេខ្ញុំសុំប្រាប់លោកគ្រូលាលែងនេះខុសទេលោកគ្រូលាលែងលោកគ្រូបង្ហាញថាលោកគ្រូស្មោះត្រង់អត់មានបានប្រយោជន៍អីទេអាស្មោះត្រង់ហ្នឹងបើលោកគ្រូអង្គុយនៅក្នុងកោជបគេអត់ដេញលោកគ្រូចោលឧទាហរណ៍គេអត់ដេញលោកគ្រូចោលគេទុកឲ្យលោកគ្រូនៅក្នុងកោជបថ្ងៃក្រោយលោកគ្រូអាចធ្វើកិច្ចការបានច្រើនមែនទែនប៉ុន្តែបើលោកគ្រូចង់បង្ហាញខ្លួនលោកគ្រូថាលោកគ្រូមានសេចក្តីស្មោះត្រង់ហើយលោកគ្រូបោះបង់អាហ្នឹងចោលវាខាតទេខ្ញុំមិនចាំថាមានគេដេញលោកគ្រូចោលទេប៉ុន្តែការលៀលែងចាញ់ពីកោជបដោយសាររឿងសង្គ្រោះជាតិគឺជាការលៀងលែងដែលខុសទេបើនៅអង្គុយទៅនឹងសុខចិត្តឲ្យគេដេញយើងចោលវិញបើគេដេញយើងចោលអានឹងរឿងមួយបើសិនជាយើងលៀលែងខ្លួនឯងយើងខាតឱកាសដូចរឿងបោះឆ្នោតអញ្ចឹងណាដេកផ្ទះគេឈ្នះអស់លីងហើយបងប្អូនប្រមាណអ្នកអាចធ្វើសេចក្តីសន្និដ្ឋានថាហ៊ុនសែននឹងអាលំឥឡូវខ្ញុំសួរបងប្អូន900នាក់អ្នកណាជឿថាហ៊ុនសែនអាណត្តិទី6នឹងអាលំខ្ញុំចាញ់មុខមុនគេនិយាយហ្មងខ្ញុំអត់ទេ
អាណត្តិទី6ហ្នឹងទោះបីអាណត្តិហ្នឹងមិនពេញសិទ្ធក៏ដោយក៏ទៅមុខដែរអត់រលំទេដូច្នេះហើយយើងត្រូវរកដំណោះស្រាយចំណែកបងប្អូនណាដែលជឿថាអាណត្តិហ្នឹងរលំដោយសារយុរ៉ុបឲ្យ3ខែហ្នឹងណាអាហ្នឹងខ្ញុំមិនខ្វាត់ទេប៉ុន្តែវាអត់រលំណាវាអត់រលំបងប្អូនហើយខ្ញុំនិយាយអញ្ចឹងគេមកជេរខ្ញុំថាខ្ញុំការពារហ៊ុនសែនមិនមែនទេខ្ញុំជាមនុស្សម្នាក់ប្រើការពិចារណាតាមបែបវិទ្យាសាស្ត្រខ្ញុំមិនមែនអង្គុយពិចារណានៅក្នុង live show ខ្ញុំដោយអត់ប្រើខួរក្បាលខ្ញុំទេខ្ញុំប្រើខួរក្បាលហើយខ្ញុំស្គាល់ស្ថានភាពកម្ពុជាមានបងប្អូនខ្លះថាខ្ញុំអត់ស្គាល់ស្ថានភាពកម្ពុជាកុំច្រឡំខ្ញុំស្គាល់ស្ថានភាពកម្ពុជាជាងអ្នកនយោបាយទៀតអ្នកនយោបាយនៅក្នុងក្រមប្រឆាំងស្គាល់ស្ថានភាពកម្ពុជាមិនដល់ខ្ញុំទេមិនបានមិនដល់ពពោះអាឡៃតែនាងអូនអាឡៃតែនេះអាឡៃតែនោះអាឡៃតែឡាគីធ្វើកងទាំង10អីចឹងទៅណាឬក៏អាឡៃតែលេងបៀអីចឹងទៅអត់សូវចាប់អារម្មណ៍នឹងគំនិតរបស់ប្រជាជននៅមូលដ្ឋានទេអ្វីដែលខ្ញុំផ្ទៀងតិចស្ដាប់ជាងគេគឺប្រជាជនមូលដ្ឋានរឿងទីក្រុងអ្នកណាក៏ចេះនិយាយដែរដូចឧទាហរណ៍ប្អូនម៉ៅចន្ទរាអញ្ចឹងគាត់រស់ស្រួលនៅក្នុងរបបហ៊ុនសែនប៉ុន្តែគាត់បង្ហាញថាគាត់កាន់ជើងលោកប្រធានណាគាត់អត់ហ៊ានតវ៉ាអីជាមួយហ៊ុនសែនទេគាត់រស់យ៉ាងស្រួលបើកឡានមេសេដេសនៅផ្ទះមួយធំទលាយស្ពេកបោកចាញ់ផឹកកាហ្វេមនុស្សអញ្ចឹងមានច្រើនណាស់នៅកម្ពុជាគេហៅថាអ្នកស្នេហាជាតិសន្សំសុខអ្នកស្នេហាជាតិសន្សំសុខនឹងមិនដែលអរគុណមិនដែលអរគុណអ្នកណាទេគឺអរគុណតែព្រះជាម្ចាស់ដែលទៅបំផ្លាញណាអានឹងហើយដែលជាចំណុចណាហើយជាចំណុចនឹងអត់ទេបងប្អូនអាណត្តិទី6នេះទៅមុខពីព្រោះអន្តរជាតិគ្មានពេលវេលាលើកតបពីខ្សែអ្នកទៅវាយកម្ពុជារំលំហ៊ុនសែនណាហើយខ្ញុំប្រាប់របៀបឧទាហរណ៍ថា European Union នឹងគេដាក់ sanction ណាឧទាហរណ៍ថា European Union នឹងគេដាក់ទង្គាបសេដ្ឋកិច្ចអា sanction ដែលចេញពី European Union វាត្រូវការពេលវេលាឧទាហរណ៍ថា sanction នឹងវាត្រូវចាប់ផ្ដើម6ខែបើវាចាប់ផ្ដើម6ខែរាជការហ៊ុនសែនបានអាយុ1ឆ្នាំបាត់ហើយចុះបើរាជការហ៊ុនសែនបានអាយុ1ឆ្នាំបាត់ទម្រាំតាអតនកម្មនឹងវាដាក់សម្ពាធទៅលើកម្មកកម្មការនេះវាមួយឆ្នាំទៀតបើមួយឆ្នាំទៀតរាជការហ៊ុនសែនបាន2ឆ្នាំបាត់ហើយបើវាមានការជួយជ្រោមជ្រែងពីចិនពីអីតិចតួចមកហើយវាមានទីផ្សារនៅអាមេរិកមិនទាន់ដាក់តនកម្មវាអាចរាជការហ៊ុនសែនធ្លាយដល់ឆ្នាំទី3ឆ្នាំទី4អញ្ចឹងបើឆ្នាំទី3ឆ្នាំទី4ឆ្នាំ2023នឹងបោះឆ្នោតទៀតហើយអញ្ចឹងបើសិនណាជាឈានដល់ឆ្នាំ2023បោះឆ្នោតរាជការហ៊ុនសែនអាណត្តិទី6ចប់បាត់ហើយចប់បាត់ឃើញទេហើយដល់គណៈបកប្រឆាំងចូលទៅវិញបើដឹកនាំដោយឯកឧត្តមសំរងស៊ីហ៊ុនសែនមានមូលហេតុយកទៅឃោសនាហ្នឹងឃើញទេដោយសារសំរងស៊ីបានបងប្អូនវេទនាដោយសារសំរងស៊ីបានបងប្អូនវេទនាអញ្ចឹងដល់ពេលសំរងស៊ីទៅឃោសនាលើកក្រោយចាញ់ឆ្នោតទៀតអាមួយវាមិនឈ្នះដោយសារហ៊ុនសែនគ្រប់ត្រូលអាមួយទៀតវាមិនឈ្នះដោយសារចាញ់ហ៊ុនសែន
ហ៊ុនសែនគាត់ឃោសនាឈ្នះរហូតណាអញ្ចឹងស្អីក៏ដោយក៏នៅតែលោកសំរាំងស៊ីហើយនឹងប៉ពួកគាត់ចាញ់រហូតហើយបន្តមកទៀតហ៊ុនសែនគាត់ចេះក្តិចពងក្តិចពងក្តោណាគាត់ចេះរបៀបគេហៅនយោបាយក្តិចពងក្តោខ្ញុំនិយាយចំពាក្យហ្នឹងគេនយោបាយក្តិចពងអត់ច្បាច់ពងឲ្យឈឺទេប៉ុន្តែក្តិចពងក្តោនយោបាយក្តិចពងក្តោរបស់ហ៊ុនសែនជានយោបាយពួកកុម្មុយនីសគេប្រើណាគេហៅថានយោបាយត្រីចង្វាកាច់ចកោតគឺគេប្រើមនុស្សយើងពេលតែចុះក្នុងទឹកត្រីចង្វាច្រើនវាចាប់ពងយើងពងយើងវាមិនសូវស្អាតនោះគេចាប់អាពងយើងពងហ្នឹងកាលណាមានអា dirty residue នៅជុំវិញលឹងហ្នឹងអាត្រីចង្វាកាលណាយើងឈរនៅក្នុងទឹកស្ទឹងទឹកអីទឹកទន្លេអីត្រីចង្វាវាទៅចាប់ជួនកាលកពតវាទៅចាប់ពងហ្នឹងដឹងមិនបានអាត្រីចង្វាហ្នឹងអាត្រីចង្វាអាត្រីកពតហ្នឹងវាទៅចាប់ពងយើងមកពីពងយើងអត់ស្អាតមកពីអាលឹងយើងហ្នឹងអត់ស្អាតលៀងណាពេលឈឺនោមជាអីអាលោះអត់ស្អាតដល់ពេលចុះទៅវាមានជាតិប្រៃវាមានជាតិអីចឹងទៅអាត្រីចង្វាហ្នឹងវាចាប់ពងអញ្ចឹងពួកកុម្មុយនីសដូចលោកហ៊ុនសែនគឺប្រើល្បិចមួយគេហៅថាក្តិចពងណាគេហៅថាអនុយុបគេហៅថាល្បិចក្តិចពងល្បិចក្តិចពងគេធ្វើម៉េចឯងណាអគេទៅកាយគាស់យកទ្រព្យសម្បត្តិរបស់អ្នកនយោបាយប្រឆាំងទាំងអស់ហើយគេលែឲ្យប្រជាជនឃើញថាណាដីនេះបានពីណាផ្ទះនេះបានពីណាគ្លីនិកនេះបានពីណាគេលែទាំងអស់ដល់គេលាចោលចឹងទៅគេលាចោលចឹងទៅប្រជាជនណាលោកថាចំណាក់បាក់ឆាំងពុកលួយតាណាគេធ្វើអញ្ចឹងទៅហើយបន្តមកទៀតគេបង្ហាញគេថាគេដកយកនេះគេដកយកនោះគេដកយកនេះគេដកយកនោះឲ្យតែគេដកយកបន្តិចបន្តួចទៅអ្នកនយោបាយគណៈបាក់ឆាំងហ្នឹងព្រួយចិត្តដែរព្រួយចិត្តដែរព្រួយចិត្តវាបាត់បង់ផលប្រយោជន៍អញ្ចឹងហើយអាហ្នឹងគេហៅថាល្បិចច្បាច់ពងដល់ពេលក្តិចពងយូរយូរទៅទ្រាំបានទេត្រូវយកយល់គ្នាណាវាជាណាវាជា fungus វាក្តិចពងនេះអាហ្នឹងមួយទៀតគេប្រើនយោបាយចិត្តសាស្ត្រមួយវាយខាងអ្នកនយោបាយគណៈបកឆាំងលោកអ្នកដឹងហើយថាអ្នកនយោបាយគណៈបកឆាំងមានស្រីអូនរយៈកាលកន្លងមកមួយឆ្នាំនេះស្រីអូនតែងតាក់ទងអ្នកនយោបាយមួយចំនួនបងថ្ងៃណាមកវិញហ៎ណាចាយលុយចិត្តអស់ហើយឥឡូវហ្នឹងកូនអីទាំងកើតទឹកដោះគោផងអីផងកតបកូនផងបងឯងទៅណាមិនបានជាដោះស្រ័យមួយអាហ្នឹងវាជា psychology ដែលហ៊ុនសែនប្រើណាហ៊ុនសែនប្រើ psychology ហ្នឹងជាចំណែកមួយនៃយុទ្ធសាស្ត្រក្តាច់ពងណាបងឯងបើអញ្ចឹងទុកឲ្យខ្ញុំចាញ់ទៅស្រុកថៃដើម្បីធានាខ្ញុំយកមកផងដើម្បីឲ្យខ្ញុំបានមកនៅស្រុកក្រៅផងតែម្ចាស់ខ្លួនហ្នឹងវាមានប្រពន្ធហើយស្រីអូននៅស្រុកខ្មែរបើប្រពន្ធនៅស្រុកក្រៅដូច្នេះហើយខ្លួនណាជាអ្នករៀបការហើយមិនអាចទៅធានាអ្នកណាមួយយកមកបានទេអញ្ចឹងអូនទ្រាំបន្តិចទៀតបន្តិចទៀតបងដោះស្រ័យហើយតិចទៀតបងចូលទៅវិញណាអានឹងហើយវាជា psychology វាជាចិត្តសាស្ត្រណាណាគឺថាវាជាចិត្តសាស្ត្រណាវាជាចិត្តសាស្ត្រដែលខ្ញុំហៅថាយុទ្ធសាស្ត្រហ៊ុនសែនប្រើគេហៅថាយុទ្ធសាស្ត្រក្តិចពងហ៊ុនសែនដូចខ្ញុំនិយាយពីយប់មិញអញ្ចឹងគាត់ហុចបាយឲ្យមួយចានគាត់គិតហើយស្រែកថាវែកតែអញដួសសម្លនេះអញអាចវាយក្បាលវាបានគាត់ហុចចានបាយឲ្យស៊ីគ
ាត់គិតភ្លាមគាត់ថាចានបាយហ្នឹងបើអញក៏ឆក់មកវឹងតែតាជាវាមកផាំងហូរឈាមចាញ់តាមជាបន្តទៀតគាត់មើលកៅអីអង្គុយស៊ីបាយគាត់រៀបចំឲ្យស៊ីណាថាអញបើក៏ឆក់កៅអីហ្នឹងបានវានឹងផ្ងាពោះអញវាយវាមកកៅអីគឺថាគ្រប់ contingency ទាំងអស់ហ៊ុនសែនគាត់គិតហើយខាងគណៈបពប្រចាំភិកច្រើនគឺគិតអញ្ចេះដេកផ្ទះរងចាំអន្តរជាតិសកាត់កកហ៊ុនសែនច្បាច់ចំហ៊ុនសែនហ៊ុនសែនតល់ច្រកយើងទៅវិញណាណាហ៊ុនសែនច្រក Yeah it's a blackmail ប៉ុន្តែជានយោបាយណាក្មួយស៊ីមេងជានយោបាយ it's always like that ជានយោបាយវាហើយទៅលេងជាមួយហ៊ុនសែនកុំអីអាងក្រមសិលធម៌អីណាសុំមេត្តាបတ်ឈប់និយាយទៅកុំឲ្យមកទៀមទាឲ្យលោកហ៊ុនសែននឹងធ្វើក្រមសិលធម៌អីជាមួយលោកហ៊ុនសែនគាត់មានក្រមសិលធម៌របស់គាត់គឺក្រមវាយក្រមវាយក្រមធៈក្រមតត់ក្រមគក់ណាក្រមបង្អត់បាយណាក្រមថតសម្លេងយកមកផ្សាយអស់ហើយយះយាយអស់លោកហ៊ុនសែនប្រើគ្រប់មធ្យោបាយដើម្បីឈ្នះចំណែកឯខាងប្រឆាំងវិញប្រើគ្រប់មធ្យោបាយដើម្បីដេកចាំកម្មមនុស្សវិជ្ជាខំប្រឹងធ្វើការអង្គភាពឆ្កែការជេរនេះឡើងអាយះយាយអស់តែបើសិនណាជាច្រកលុយក្រមសំសបុតប្រមូលអានឹងអត់មានបញ្ហាណាអ្នក talk show ខាងគណៈបពប្រឆាំងដោយសនតារាអីឈ្នះរហូតឈ្នះរហូតដល់តាំងរហូតដល់ហ៊ុនសែនប្រាប់ថាអូនឯងនិយាយត្រូវណាប៉ិនកុំភ្លេចកាត់សក់ឃើញទេឥឡូវនេះមនុស្ស 50,000 នាក់ខ្ញុំឲ្យលើសផងដែលមើល talk show របស់សនតារាទទួលផលអីខ្លះពីអាការឃោសនា positive ហ្នឹងអាការឃោសនាឈ្នះហើយហ៊ុនសែនដួលហើយវាដួលហើយនៅវាឈ្នះហើយនៅណាប្រយ័ត្នសូនតារាត្រឡប់ទៅស្រុកវិញសុំទោសហ៊ុនសែនណាណាអញ្ចឹងណាយើងពិនិត្យមើលគ្រប់គ្នាអញ្ចឹងយើងពិនិត្យមើលគ្រប់គ្នាអញ្ចឹងអូឥឡូវហ្នឹងអ្នកនយោបាយខ្លះដែលទៅនឹងចាញ់ពីគុកណាកំពុងតែធ្វើដំណើរខុសទៀតហើយខ្ញុំនិយាយឲ្យចំទាំងមេសវណ្ណរាទាំងអ៊ំសំអានកំពុងតែដំណើរខុសហើយខាងរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិនៅអាមេរិកគេខំប្រឹងរៀបចំកម្មវិធីទទួលប៉ុន្តែអ៊ំសំអានជាមួយវេសវណ្ណរាអត់ជឿគេទេទៅជឿពួកចលនាវិញខ្លួនទើបនឹងចាញ់ពីគុកមកក្នុងនាមជាអ្នកទោសនយោបាយគណៈបកសង្គ្រោះជាតិប៉ុន្តែពេលធ្វើដំណើរមកដល់អាមេរិកបែរទៅជាទៅចូលសម្បុកចលនានឹងត្រូវរៀបចំវេទិកាសាធារណៈអីនៅឡូអីចឹងទៅចូលចលនាសត្វតខុសហើយណាសត្វតខុសគួរណាស់តែមកសួរសកទុករចនាសម្ព័ន្ធសង្គ្រោះជាតិរបស់ខ្លួនដែលមានស្រាប់មិនព្រមទេបែរទៅជាទៅចូលចលនាទៅចូលវេទិកាដែលរៀបចំឲ្យចលនាហើយកុំស្មានតែឆ្លាតសវណ្ណរាក៏អត់ឆ្លាតសំអានក៏អត់ឆ្លាតអត់ឆ្លាតទេ
មកអំពីចាញ់គំនិតគេនឹកឃើញថាលោកប្រធានសំរាំងស៊ីហ្នឹងគឺទៅជាអនាគតវីរៈបរោះអត់ផ្លូវទេឥឡូវកាប់ថ្មច្នាំកាប់ថ្មច្នាំខ្ញុំអត់ចេះភ្នាល់ទេខ្ញុំចេះវិភាគកាប់ថ្មច្នាំលោកនេះតំណើរបស់មេសវណ្ណរានិងអ៊ំសំអានទៅចូលសម្បុកថ្មីនឹងខុសហើយពីព្រោះលោកសំរាំងស៊ីមិនអាចឈ្នះដាច់ខាតយោងទៅតាមកត្តានៃការវិភាគរបស់ខ្ញុំសន្និដ្ឋានថាមិនអាចឈ្នះខ្ញុំសុំជំនាញមិនអាចឈ្នះទេណាខ្ញុំមិនមែនចោតប្រកាន់ខ្ញុំមិនមែនបង្អាប់ទេប៉ុន្តែមិនអាចឈ្នះដាច់ខាតកុំភ្លេចណាហ៊ុនសែននៅមានហ្គេមច្រើនណាសម្រាប់លេងណាខ្ញុំនឹងនិយាយប្រាប់អំពីហ្គេមរបស់ហ៊ុនសែនដែលគាត់លេងហ្គេមរបស់ហ៊ុនសែនគាត់មានច្រើនណា He has more game to come up He can put more game on the table គាត់មានហ្គេមគាត់មានល្បែងល្បិចល្បោយគាត់ច្រើនណាហើយអ្នកនយោបាយប្រឆាំងដោយលោកសំរងស៊ីអស់អួតហើយអស់ស្នៀតហើយសក់ថ្ងៃរឿងមួយលោកហុងលឹមនៅនេះនិយាយចំអ្នកគាំទ្រសំរងស៊ីនាំគ្នាជេរលោកហុងលឹមហើយឥឡូវនេះគេចោទលោកហុងលឹមថាអាគំនិតរដ្ឋាភិបាលក្រៅស្រុកនឹងវាចាញ់ពីហុងលឹមមិនមែនចាញ់ពីហុងលឹមទេកាលហុងលឹមគាត់ត្រូវគេសម្ភាសនោះគេសួររឿងហ្នឹងគឺអ្នកសម្ភាសទេដែលសួរលោកហុងលឹមរឿងរដ្ឋាភិបាលក្រៅប្រទេសលោកហុងលឹមមិនមែនជាអ្នកផ្ដើមគំនិតរដ្ឋាភិបាលក្រៅប្រទេសទេអានេះតាមតែជាខ្ញុំដែលស្ដាប់តែឥឡូវនេះពួកឆ្កែកាចពួកក្រុមសេនាឈានមុខគេចោទថាផែនការអាក្រក់ទាំងអស់ដែលបំបែកគណៈបកសង្គ្រោះជាតិគឺហុងលឹមជាក្បាលម៉ាស៊ីនដែលគំពៀកម្មនុវជាឲ្យបង្កើតការបែកបាក់នៅក្នុងសង្គ្រោះជាតិគេនិយាយមើងមកនេះហុងលឹមអង្គុយអញ្ចឹងបើហុងលឹមគាត់លឺសូរខ្ញុំនិយាយអញ្ចឹងឲ្យគាត់ដឹងអញ្ចឹងគេពង្វិលទោសកំហុសហ្នឹងមកចោទលើហុងលឹមដែលតាមការពិតហុងលឹមគាត់មិនមែនជាអ្នកបង្កើតទេហុងលឹមគាត់រត្រែតគាត់ចូលនិវត្តគាត់ប្រាប់ខ្ញុំថាគាត់អត់ធ្វើទេតែគេចោទលោកហុងលឹមថែមពីព្រោះថ្ងៃក្រោយទៅគេដឹងថាហ៊ុនសែនអត់ចូលចិត្តហុងលឹមអញ្ចឹងគេថែមទោសឲ្យហុងលឹមដើម្បីថ្ងៃក្រោយហុងលឹមឲ្យតែអើតក្បាលចូលក្នុងប្រទេសកម្ពុជាហ៊ុនសែនចាប់ដាក់គុកអានឹងហើយគេហៅថាល្បិចស្វាឃើញពស់ណាលោកហ៊ុនសែនគាត់ប្រើល្បិចច្បាច់ពងចំណែកឯខាងម្ខាងទៀតប្រើល្បិចស្វាឃើញពស់សត្វតែល្បិចហើយកុំមកប្រាប់ខ្ញុំរឿងសាមកុកកណ្ដិនហយអីខ្ញុំខ្ពើមណាខ្ញុំមិនចាប់បាច់រៀនតាមកុនចិនទេឲ្យតែរៀនតាមបព្វបរោះខ្មែរឲ្យតែយើងសិក្សាពីសម្ដីបព្វបរោះមកយើងយល់ហើយខ្ញុំចាំបាច់ទៅរៀនពីសង់ហ្សាក់រូសូម៉ង់ទីស្គៀនីកូឡៃម៉ាកាវេលីសុនជឺកណ្ដិនហយអីណាអត់មានត្រូវការទេគ្មានចាំបាច់រៀនពីអ្នកណាខ្ញុំរៀនពីបព្វបរោះខ្មែរខ្ញុំទេ
មាច់រៀនអីច្រើនរៀនតែពីតាងយហ្នឹងក៏ឆ្លាតដែរល្បិចអស់ហ្នឹងខ្មែរអត់ព្រមរៀននេះខ្មែរទៅចូលរៀនតាមឆៅឆៅសាមកុកទៅចូលរៀនតាមសង់សាក់រូសូម៉ុងតេស្គីយើចនហុបកាល់ម៉ាក់លេនីនហូជីមិញអីខ្មោចសេះខ្មោចតម្រៃអីដែលឪម៉ែជីដូនជីតាខ្មែរបបិយបរោះខ្មែរកសាងនៅសំឡោកឲ្យស្ដាប់ហើយណាអ្នកមានរក្សាខ្សត់ដោយសម្ពុតពាក់ព័ន្ធពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសំពៅនៅសំបានអ្នកខ្ពស់រក្សាទៀបអីអត់យកតាជាស្ដាប់ទេអណាអកុំពុតស្លៅកុំបដៅក្តីខុសអត់ចេះគ្រូពុតគ្រូកុំត្រាប់ច្បាប់គ្រូកុំយកអីអត់ទេណាអនៅផ្ទះម្ដាយទីតីណានៅផ្ទះម្ដាយទីតីនៅព្រៃម្ដាយជាមួយអត់ទេណាអត់ព្រមហ៊ានពីបបិយបរោះខ្លួនទេអត់ព្រមហ៊ានពីដូនតាខ្លួនទេមើលងាយណោះតែជឿអាសាមកុកសមុកឃូឃូនោះតែជឿអាអេណាអេនីកូឡាមេកាវេលីអេតែជឿណាប៉ូឡេអុងសង់សាក់រូសូម៉ុងទីស្គីយើវ៉លតែលំបលកាច់អេតែជឿគេអស់ណាហើយបើនិយាយពីរឿងមានវិញម៉ែឪបដៅអេណាថាឲ្យសន្សំឲ្យយកចិត្តទុកដាក់ការងាររៀនសូត្រនេះអត់ទេតែជឿចែកម៉ាយនោះណាតិចតិចចែកម៉ានិយាយចេះតិចតិចចែកម៉ានិយាយចុះអាម៉ានឹងវាដែលយកអីមកឲ្យយើងហើយយើងភ្លើទៅរៀនពីអាម៉ានឹងយកអីបំម៉ែយើងប្រាប់ថាកូនអើយឲ្យសំកូនអើយចាក់កុំចាក់ទឹកពីងចោលកូនអើយឲ្យសំកូនអើយឲ្យជួសជុលកូនអើយឲ្យស្រឡាញ់គ្នាមិនព្រមស្ដាប់ម៉ែទេតែជឿអាចែកម៉ាវាម៉ាតាវាតាណាអញ្ចឹងបានថាយើងនឹងចូលចិត្តណាអារបស់បរទេសអារបស់ខ្មែរនឹងមិនព្រមសិក្សាទេខ្ញុំមកចាញ់ពីស្រុកខ្មែរ40ផ្លាយឆ្នាំខ្ញុំមិនដែលភ្លេចទេបណ្ដាំតងុយខ្ញុំមិនដែលភ្លេចទេបណ្ដាំអាចារ្យអិនខ្ញុំមិនដែលភ្លេចទេកាលណាខ្ញុំបដៅកូនខ្ញុំខ្ញុំប្រាប់កូនខ្ញុំភ្លាមថា Grandma គាត់ធ្វើអញ្ចេះ Grandma គាត់ធ្វើអញ្ចោះណាខ្ញុំប្រាប់ថាដែលខ្ញុំបានលូតលាស់ប៉ុណ្ណេះដោយសារម៉ែខ្ញុំក៏បដៅខ្ញុំគ្មានអាម៉ាណាមកបដៅខ្ញុំទេគឺម៉ែខ្ញុំក៏បដៅខ្ញុំដូច្នេះមនុស្សដែលមានគុណក្នុងការបដៅខ្ញុំគឺពុកម៉ែខ្ញុំណាបរទេសគ្រាន់តែជាទ្រឹស្ដីដែលយកមកពិសោធន៍ទេប៉ុន្តែបើយើងភ្លេចម៉ែយើងគឺចប់ហើយណាអានឹងគឺជាចំណុចមួយអញ្ចឹងអញ្ចឹងខ្ញុំសុំជូនប៉ុណ្ណឹងណាបងប្អូនខ្ញុំសុំជូនប៉ុណ្ណឹងសុំជោគជ័យសម្រាប់ថ្ងៃអង្គារថ្ងៃពុទ្ធខ្ញុំបាទសុំជម្រាបលាសុំអតិថិណាដល់ព្រះជាម្ចាស់ព្រះអង្គប្រទានពរនិងបង្កើតសេចក្តីស្រឡាញ់រវាងគ្នានិងគ្នាខ្ញុំបាទសុំអភ័យទោសលើលួសខ្វះខាតខ្ញុំបាទនិយាយមិនសូវប្រោះទេតែអត្តន័យខ្លឹមសារខ្ញុំបាទធានាថាបើយកទៅកែប្រែគឺដឹងតែបានផលណាដូចជាពាក្យថាខំរៀនខំរកខំសន្សំខំវិនិយោគបងប្អូនណាយកឆ្នាំ3ឆ្នាំ4ឆ្នាំនឹងទៅផឹកឲ្យតែផឹកគ្រប់10ឆ្នាំ10ឆ្នាំគឺបងប្អូនដឹងតែគ្រប់វាយងាប់គឺបងប្អូនត្រូវតែបានជោគជ័យតែបើបងប្អូនចង់តាមអាចែកម៉ាបងប្អូនតិចតិចជិះសេះតាមអាចែកម៉ាសេះផាយទៅសេះផាយទៅផាយទៅហើយអើអូនហើយបងគិតតែចាយទេនៅពេលបងចាយអស់មាសមេក៏រត់ចោលបងដោយសារតែបងជឿអាម៉ាអត់ដឹងខ្យល់អាហ្នឹងចឹងម៉ែឪបដៅហើយមិនព្រមស្ដាប់ទេតែជឿអាម៉ាឯណាណោះណាអញ្ចឹងសូមអរគុណសូមជម្រាបលា